ពេលមកមិញហ្នឹងញោមដឹកមកដាក់នៅក្នុងផាកចតាអឺហើយសັບវាមកជុំវិញយើងហ្នឹងវាយើងឲ្យអីវាស៊ីតិចវាមកសັບស្លាស្លាមសັບសេកសັບទាសັບមន់ទឹកសັບអីចឹងទៅអឺខ្ញុំកណាត់ចេតនឹកឃើញថានៅស្រុកនេះគេឲ្យយើងចេះស្រឡាញ់ជីវិតចឹងហ្នឹងចាតាកណាហើយដល់អញ្ចឹងដល់ទៅយើងមានសេចក្តីស្រឡាញ់ចំពោះវាវាក៏ដូចជាស្រឡាញ់យើងមកវិញមានន័យថាវាអត់ខ្លាចចឹងហ្នឹងញោមណាអឺយើងស្រុកយើងនោះសោតបាណាតិបាតាគ្រប់តបុនជួបសត្វណាសម្រាប់សត្វហ្នឹងយើងសោតប៉ិនយើងអត់ធ្វើប៉ិនតែយើងបន្ទោសអញ្ចឹងក៏ពិបាកដូចថាគ្នាវាខ្វះខាតជីវភាពមហូបជោគមហូបអីចឹងញោមមានដែរនឹកឃើញណាទៅបាញ់ចាបាញ់លោកនឹងហូបទេអត់ទេអត់ទេបើយកចំណីទៅឲ្យវាទៀតបើបាញ់គេផាកប្រមាណហ្នឹងញោមនៅនេះគេ500ឯងគ្រូ500 1000អីចឹងមានលឺថ្ងៃមុននោះមានពីណាតិចជីអាស្អីគេនោះអាស្អីម៉ាស៊ីនទឹកអាជីអាម៉ូតូលើទឹកនោះបុកសັບអីធំមួយអសងអស់10000នោះអញ្ចឹងអឺឃើញអំពីទឹកចិត្តដែលគេស្រឡាញ់រាប់អានជីវិតនឹងអឺគេរក្សាបាណាដោយមិនដឹងខ្លួនហ្មងណាញោមណាហ្នឹងហើយនៅស្រុកយើងមានឯងនៅមុខវាំងគេបោះចំណីឲ្យព្រៀបស៊ីឯងស្រុកឃើញឯងញោមស្រុកឃើញឯងបងហើយដល់អញ្ចឹងព្រៀបនឹងមកពេញកន្លែងនឹងទៅកន្លែងនឹងគេហៅអភ័យភូមិមានន័យថាតំបន់ដែលគេឲ្យអភ័យដល់សត្វហ្នឹងហើយអឺប៉ិនបានតែម្ដុំហ្នឹងចេញតែម្ដុំហ្នឹងគេវាយយូរកាសត្វនៅក្នុងវត្តក៏គេមិនអនុគ្រោះដែរគ្រូឲ្យវត្តខ្ញុំកណាដើរគេដើរតែបាញ់ចាមហើយខាត់វាមិនបានរត់មកចូលវត្តហើយត្រីនឹងជួនកាលនឹងមកបក់មកឆក់ក្នុងវត្តទៀតណាញោមអមានអញ្ចឹងទៅទៀតពេលយប់ប្រលប់យើងមើលមិនឃើញនឹងខ្ញុំកណាតាកតងនឹងអង្គតាលើកមកវិញពីសពបាបសាករណាំងមិនធ្វើអំពើបាបណាញោមណាហ្នឹងហើយទឹកចិត្តមេត្តាហ្នឹងវាធ្វើឲ្យយើងក៏តិចហើយជាមួយសត្វហ្នឹងក៏បានសក់ហើយវាក៏ផ្ដល់សេចក្តីស្រឡាញ់មកយើងវិញប៉ុន្តែជួនកាលយើងមានមេត្តាចំពោះអ្នកណាអ្នកណីសត្វអីអីប៉ុន្តែជួនកាលខ្វះមេត្តាចំពោះអ្នកនៅក្បែរញាតិញោមមែនណាអឺទាស់ចិត្តម្បានដាក់ប្រាវមកទាស់ចិត្តប្តីទាស់ចិត្តកូនអីប្រាវសត្វអត់ចេះនិយាយមនុស្សចេះនិយាយញោមអឺបើទោះជាយ៉ាងណាក៏យើងត្រូវបើនិយាយពីយើងមានផ្ទះសំបែងជាជំរកអីញាតិញោមជំរកអីផ្ទះសំបែងផ្លូវណាជំរកផ្លូវកាយឬក៏ផ្លូវចិត្តញាតិញោមផ្លូវកាយហ្នឹងហើយបើយើងអត់ផ្ទះនៅ homeless ទៅក៏មិនបានសុខដែរណាញោមណាមានអីញាតិញោមមានខ្មែរយើងណា homeless អីដែរស្រុកនេះអត់មានទេហ៎មានខ្លះដែរមានខ្លះដែរចតាហ្នឹងហើយអ្នកចូលកាស៊ីណូញយញយហូមលេសអាណាអឺក្មេងអូត្រាក់អេឌីកហ្នឹងហើយអាចដែរណាអឺអញ្ចឹងយើងមានជំរកផ្លូវកាយប៉ិនសួរថាមានលុយមានទ្រព្យសម្បត្តិមានមុខលបទាំងអស់នឹងហើយប្រកាសថាបានសេចក្តីសុខហើយនៅញាតិញោមអត់បានសុខទេណាញោមណានៅខ្វះអីដែលថ្មទៅអាមេរិកក្តីមកអូស្ត្រាលីក្តីបើនិយាយពីថាជីវភាពគ្រាន់តែមករស់មិនពិបាកទេមែនទេញោមណាអូពិបាកចិត្តរឿងអត់លុយផ្ញើទៅស្រុកខ្មែរនៅក្នុងទាំងអស់ហ្នឹងក៏អាចមួយដែរញាតិញោមខ្លះគិតខ្វល់ពីស្រុកខ្មែរពេកភ្លេចអាកូនក្បែរខ្លួនណែហើយជួនកាលកូនគេចាប់ផ្ដើមនេះវិញតាថាឲ្យយើងវិញតាញោមណាមានណា
chăng nhiệt nhôm bờ sả lạnh nẹt na nẹt nầy nơi ná bờ nó complete sả lạnh nẹt nơi ná nhiệt nhôm nẹt nơi các bài khluôn nâng phong cùng ao lọ ta chùm mùi kê khăn khéo nãy nhôm ná hay plech lọ chùm mùi nâng khnì ai mình lọ thì bạn đã xây kết đã chia chùm rốt chất đã thưa ở chất đã chia ở nhận nhóm bụt bụt thô bà xong đi đây nâng ai bởi chư cái chứ tờ ná nhận nhóm chư cái cứ từ chữ tờ bè đập chư chất tờ ná chư chất tờ xa mất nhôm là chư chất tờ rô lô ai lô ạ nó chá đạm chu bà đá nhôm cái này thật phép khơi nhôm khá thật mà chụp chạy sẽ đáy nhôm khá tức còn bị cỏ nơi ở toàn ấy bị nẹ khổ xa ná đọc bê là ơn miến lụa đầy thở ấy nhận nhôm tình vì là búp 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 đọc bê miền lối việc bài vậy nhận nhôm bài vậy bài cầm nít bài cầm nít bọn phó nó tờ rô niên thầm mây đào vì chư chắp bì ná nhóm chư chắp nhôm xây nè ôi bậc mà xin tờ chạy đọc bằng bà lòng xa con nơi ta khá đau đấy nhóm đau ấy nhóm đau ấy đau chật nên nhìn nhôm khá tới cuốn chân nó sọc dương nó nghe bọn phó tư sọc mai buôn phèm khai bắt nâng ai ơ sọc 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 mái mồm mới sọc kia sọc dưỡng đi chờ anh Vinh ờ ờ chẳng ê à thầm àm sợ đắng nhu prap à thầm àm đó là chẳng để chìa mù là hẹn này sẽ cái đây tục nông chỉ vật nắng ná nhôm ná là ngài chẳng bàn dương phía dìm thưa ấy đầm bây ai play chất năng bàn sẽ cái đây sọc trả ấn nhận nhôm dô ấy màu bọ ở mẹ bà thò đi ra trời mà rồi mục mỡ đó đi ấy bà ông cừu lô cụ bông ở sang à nâng sà la chan này cô à sà la chan nâng đầm bây gồm ai tự chạy sà la đầm ai đau ấy chẳng ấn nhôm đó dư dùm rộp play cái bất này dương sang nâng ai trời ơi sang cun ở thô sang sẽ cái đây là o lẹ bong ấy đầm bây à sẽ cái đây tục nâng vì lẹ cho máu nhận nhôm lẹ bong ấy khá lẹ bong tù xạ nè xây khát đây chỉ hai nôm ấy cả tục nhận nhôm mờ mờ ấy cái khá ấy khát khăn trơn ấy tiết nhôm kết trơn khăn trơn kết trơn tớ máu sao tập pi nữa cho bị chán ấy kì bị chán chà tá tha bị chán à nâng tục đây ớt tục cái nhìn giống tục kì ớt bị chán này à chán ớt tục đi ớt tục cái gì mấy bạn ớt bị chán nhôm phổ nơi ta ấy ở nhôm phổ nơi đôi xa quạt lò nâng bạn nhôm ớt bị chán ờ ờ ý nhận nhôm đôi đọc đôi bè chẳng thành cùng nơi vua nơi tè mà đó mau bị cọt ọt khôi bằng ọt bị chán mà nơi nhôm nè đó xem cọt khôi bị chán đây mà nè thế mình đi ấy tiết bà cọt khôi bị chán ọt ta nà bị chán anh đang nơi lươn thì say mà đúng đấy nè nàng ngài nạt anh đang bàn đây thật vô này sao mà nẹ sẽ cà rạ nhôm cực trừ nhưng cái nào tham áp tiếp nó khởi rương mũi nó bài vọt cho ta quật cái nào cầm cà vọt nhưng cái nào nó quật cho thử từ vọt nó tăng bây giờ dụ một hay mà hay xếp ban là dụ sai chiếng tranh bị bật tục tắc nó là ở trước đặt ngáp thử bà thằng khỏi nó slap liêm mỏng ở ban từ pè tới nhau mà hay con buồn nè hay đọc về ngày thử bọn nó bà bốn câu nó dùm hù đài ở bục chân tới bà bốn nó bẹp tới câu nó còn anh dùm thử ấy bà ở tờ ấy dùm tới cùng bạn ở màu bình đài chẳng hạn á hay mà nẹ xót cái thạc ý ọt sẽ lạnh bà đấy nè bạn dậy chắc à
ហើយមានអ្នកណាណានៃអីចឹងណាមែនទេញោមណាប៉ុន្តែអាត្មាគិតគិតទៅគាត់និយាយត្រូវខុសញាតញោមគាត់និយាយត្រូវប៉ុន្តែសាមញ្ញជនគិតអត់ដល់គាត់គិតអត់ដល់គិតទៅទៅជាថាគាត់នឹងអត់ស្រឡាញ់ប្តីទៅវិញតាមធោះយំនឹងមានបានប្រយោជន៍អីដល់អ្នកស្លាប់វិញញាតញោមអត់ទេអត់ទេអត់អត់សោះបដ ாய் បានតែអីញាតញោមបានតែអីឈឺខ្លួនឯងបានតែឈឺបានតែកើតទុកខ្លួនឯងអញ្ចឹងជំនួសដោយការយំសោកទៅជាអីវិញញោមទៅជាទុកវិញទៅជាអីវិញទៅជាអីវិញជំនួសពីការយំសោកមកទៅជាធ្វើអីវិញញាតញោមទៅជាសុបាយវិញអេសុបាយមិនកើតទេអីទៅជារឿងធ្វើបុណ្យទៅជូនគាត់ទៅណាញោមណាយល់អីចឹងរឿងងាយអាត្មាលើករឿងនឹងមកម្ដងហើយប៉ិនតែចង់ឲ្យញាតិញោមបានស្ដាប់តិចតិចដែរញោមប្រុសញោមស្រីម្នាក់គាត់មានកូនអាយុ25ហើយទៅលេងទាត់បាល់កូននឹងល្អណាអត់ដែរទៅដើរលេងប្រទេសប្រដាសទៅទាត់បាល់ដល់ទាត់បាល់ស្រុកខ្មែរយើងវាក្ដៅវាបែកញើសដល់បែកញើសមកដាក់ទឹកដាក់ដកបើកដបដាក់វឹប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 ទៅវាមិនអីញាតិញោមស្ទះហ่าអើយើងហៅអីគេអានឹងអ៊ូលហ្មងគ្រូអ៊ូលទឹកហ่าអាអ៊ូលទឹកនឹងយ៉ាប់ជាងអ៊ូលបាយហ៎ញាតិញោមហ៎ស្រាប់នឹងហើយណាអ៊ូលបាយរត់ទឹកណាអ៊ូលទឹករត់ជាប់ហើយញាតិញោមហើយគាត់ណាអ៊ូលគប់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 គ្មានបានទៅដល់ពេទ្យតន់ទេស្លាប់នៅនឹងលើឡាននឹងភ្លាមបដ ாய் ហើយម្ដាយញាតិញោមគិតមើលម្ដាយមានកូនប្រុសមួយហើយដល់ពេលកូនប្រុសស្លាប់អញ្ចឹងណាមិនអីញាតិញោមយំផែ3 4ខែញាតិញោមមកជួបស្មាហ្នឹងនៅយំហ្នឹងគាត់ដូចថាគាត់ពិបាកចិត្តពេកឥឡូវហ្នឹងលោកឥឡូវខ្ញុំនៅស្រុកខ្មែរហ្នឹងរៀងឲ្យតែគេពិបាកចិត្តគេទៅរកលោកឥឡូវហ្នឹងកាលាឥឡូវលោកនាងមានទីផ្សារគេបាក់ចិត្តហ្នឹងបានជារឿងមួយល្អដែរដែលដូចជាព្រះសម្មាសម្ពុទ្ធកាលពីដើមមនុស្សមានទុកបានទៅរកព្រះអង្គអញ្ចឹងណាលោកតាមានបដាចាកណាកណាហើយយំអញ្ចឹងទៅអាត្មាបញ្យលថាញោមក្នុងធម៌ហ្នឹងគាត់ជួតចេះតែតាមរកគ្រូម៉ូកូនអញទៅកើតណាកើតណាអាត្មាទៅទៅកើតណាស្រីយបុនគេទៅណាញោមណោះហ្នឹងហើយប៉ិនក្នុងនាមយើងជាសាច់ញាតិធ្វើម៉េចវិញញាតិញោមទៅបងណាអាត្មាថាបើញោមមានបច្ច័យច្រើនណាធ្វើបណ្ណាល័យមួយដាក់ឈ្មោះកូនឧទ្ទិសជូនកូននេះចឹងណាញោមណាមានលុយច្រើនធ្វើផ្លូវមួយដាក់ឈ្មោះឧទ្ទិសជូនកូននេះដល់ពេលនឹកឃើញកូននឹកឃើញអីញាតិញោមនឹកឃើញអីនឹកឃើញប៉ុនហ្នឹងតាអូអញបានធ្វើប៉ុនជូនកូនអញហើយហើយចឹងវាជំនួសដោយការសោកសៅទៅជារឿងអីវិញញាតិញោមទៅជារឿងអីសប្បាយចិត្តនឹងថាអូអញបានធ្វើប៉ុនជូនកូនអញហើយអាហ្នឹងខ្ញុំកណាថាភាពទាញត្រឡប់មកពីរឿងចេញពីរឿងប្រចាំទៅទេមិញមកដល់រឿងការព្រាត់ប្រាសដោយមិនបានព្រៀងទុកណាញាតិញោមណាសួរសួរថាយើងអាចដឹងមុនថាយើងរស់នៅបានប្រមាណណាញាតិញោមអត់ទេណាញាតិញោមណាហ្នឹងហើយអូញោមដឹងថាមុខដល់ស្លាប់ហើយអូហ្នឹងហើយអាត្មាក៏ដឹងដែរញោមមិនដឹងហ៎អឺអញ្ចឹងបានអូអូអូហ្នឹងហើយញាតិញោមអញ្ចឹងបានញាតិព្រះសម្មាសម្ពុទ្ធព្រះអង្គអត់ឲ្យយើងមានសេចក្តីប្រមាទណាញាតិញោមណាកុំឲ្យចាំពេលនេះកុំឲ្យចាំពេលនោះអាសេចក្តីស្លាប់ហ្នឹងវាមិនដឹងមកពេលណាអាត្មាអសារលើករឿងហ្នឹងប៉ុន្តែចង់ឲ្យញាតិញោមបានស្ដាប់ឬបងចដូនមួយអាត្មាផ្ទាល់ខ្ញុំកណាហ្នឹងនៅមណ្ឌលគិរីគាត់មានចំការកស៊ូគាត់មានផ្ទះសំណាក់គាត់ដឹកអីវ៉ាន់ពីស្រុកខ្មែរទៅលក់ស្រុកយួនថ្ងៃមួយជីឡានទូចអោបលុយមកបេជួលកម្មករលោកអីវ៉ាន់ចុះឡើងគាត់ដេកនៅតាមផ្លូវដេកនៅក្នុងឡានអត់មានផ្ទះសំណាក់អេនៅក្នុងនៅលើផ្លូវហ្នឹងព្រលឹមឡើងកម្មករលើកដាក់បាប់ច្វាយយូរម៉េះអត់ឃើញចេញពីឡានសោះម៉ោង6ម៉ោង7ហើយញាតិញោមយប់ឡើងដេកអោបលុយខ្លាចគេលួចធ្វើម៉េចវិញញាតិញោមឡុកឡានហើយ
មូកញ្ចក់ឲ្យចិត្តហ្នឹងហើយអត់អត់ហ៊ានបិឆេះម៉ាស៊ីនទេខ្លាចអីញាតិញោមខ្លាចអស់សាំងដល់ហើយដេកម្នាក់ឯងនៅក្នុងឡានញាតិញោមមើលព្រលឹមឡើងកម្មកោជិះឆ្កបបាត់ច ਵਾਈ អញទៅណាស្រាប់តែទៅមើលក្នុងឡានហ្នឹងមិនអីញោមរឹងនៅក្នុងឡានហ្នឹងតែញោមមើលដេកអប់លុយដេកអប់លុយហ្នឹងណាមកបេហ្នឹងហើយយកទៅបាមអត់ញាតិញោមមកបេហ្នឹងអត់ហ្នឹងហើយអាយុ40ជាងកំពុងពេញអីញាតិញោម40ជាងពេញពេញពេញចង់ចង់បានចង់បានណាចតាណាណាអហើយមានបានយល់ធွားយល់អាធ្វើបនធ្វើទៀនអីបានជាសម្បត្តិខាងក្នុងទ្របជាប់តាមខ្លួនទៅនៅញាតិញោមដូចជានៅឯគាត់ហ្នឹងគ្រប់ឪពុកម្ដាយស្រឡាញ់ប៉ុន្តែមិនបានជាយល់ធွားអាអីទេចឹងណាញោមណាចឹងអឺសេចក្តីស្លាប់ហ្នឹងវាមិនទៀងចឹងណាញោមណាចឹងបានព្រះអង្គសម្ដែងនៅក្នុងភពទេក្រតសូត្រហ្នឹងថាអច្ឆេវកិច្ចមាតប៉ាងកោជាញាមរណងសុវេថាបើត្រូវធ្វើល្អហ្នឹងត្រូវធ្វើថ្ងៃហ្នឹងឲ្យហើយកុំចាំថ្ងៃស្អែកពីព្រោះថ្ងៃស្អែកយើងមិនដឹងថាយើងស្លាប់ឬក៏រស់ទេចឹងមើលមិនឃើញទេណាញោមណាហ្នឹងហើយពេលវេលានៅសល់ប្រមាណក្នុងជីវិតផឹងសំឧទាហរណ៍ថាបើពេទ្យស្មាត់ទោសឧទាហរណ៍ថាបើពេទ្យប្រាប់ថានៅសល់ពេល6ខែទៀតញាតិញោមធ្វើម៉េចឥឡូវបើសិនជាគេពេទ្យគេប្រាប់អញ្ចឹងធ្វើបន់ហ្នឹងហើយអត់មានញាតិញោមណាទៅខ្ចីឲ្យច្រើនចេះលុយគេច្រើនណាហ្នឹងហើយចែកចូលកែកចែកកូនចែកចៅអញ្ចឹងទៅណាហ្នឹងហើយត្រៀមរៀបចំវិច្ចបង្វិច្ចរៀបសម្ពាយណាសម្ពាយអីញាតិញោមសម្ពាយអីសម្ពាយបនហ្នឹងហើយអីដែលបើនៅសល់លុយច្រើនចូលណែវត្តណែរស្មីរតនសាមគ្គីកំពុងតែធ្វើសាលាឆាន់នេះហ្នឹងគឺចែកអញ្ចឹងមកចែកឲ្យបានជាប្រយោជន៍សម្រាប់ខ្លួនឯងទៅបរលោកផងណាណាណាហ្នឹងហើយហ្នឹងហើយញាតិញោមមានច្រើនចូលតែញាតិញោមណាបាទតាមសទ្ធាជ្រះថ្លាអឺជាទ្រពជាប់តាមខ្លួនយើងមានរបស់មានលុយមានកាក់ bank account ឡានល្អជៀនពេជ្រយើងយកទៅរួចទេញាតិញោមអត់រួចទេស្រុកខ្មែរយើងមានទម្លាប់ពេលមនុស្សស្លាប់ដាក់អីគេក្នុងមាត់ញាតិញោមដាក់កាក់ហ្នឹងដើម្បីឲ្យខ្មោចនឹងយកទៅឬក៏ដើម្បីឲ្យយើងពិចារណាញាតិញោមខ្មោចយកទៅរួចទេអត់រួចទេខ្ញុំកណ្ដាលថាភាពលើករឿងមួយអឯដាំកុលភេញាតិញោមធ្លាប់ឮឈ្មោះគាត់ទេញាតិញោមថ្ងៃរដ្ឋក៏រដ្ឋមន្ត្រីអតីតរដ្ឋមន្ត្រីក្រសួងអប់រំហ្នឹងប៉ិនគាត់ចាំជាតិទេញាតិញោមណាគាត់ពីដើមបួសជាលោកជាគ្រូសូត្រស្ដាំទៀតហើយបួសទៅសឹកទៅមានគ្រូសាមានកូន4នាក់ហើយដល់វ័យចាស់ទៅស្លាប់ទៅគេដាក់កាក់ក្នុងមាត់គេយកសពហ្នឹងទៅដាក់នៅក្នុងមឈូសចឹងហ្នឹងតម្កល់ទុកហើយអាមួយនោះ2នាក់នោះវាអត់មានលុយផឹកស្រាលោកតាហ្នឹងហើយដាច់យ៉ៃមានណាទៅគោះខ្មោចយកកាក់ហ្នឹងទៅផឹកស្រាហើយលោកតាឯដាំកុលភេងហ្នឹងគាត់ដឹងចិត្តគាត់ចាប់កំណើតជាអមនុស្សនៅដើមឈើហ្នឹងលោកតាហើយគាត់ចាំមើលចុះមក2នាក់នេះគោះខ្មោចអញណាដល់ពេលគាត់ស្លាប់មកកើតជាឯដាំកុលភេងរងថ្ងៃហ្នឹងអាយុ3-4ឆ្នាំចាប់ផ្ដើមហ្មងដឹងហ្មងលោកតាដឹងតាមចាប់អា2នាក់ប្ដឹងប្រធានភូមិសារភាពតរបានហើយចៅនឹងសារភាពមិនមែនយតាថាទៅបានទៅលួចគាស់មែនទេហ្នឹងហើយហើយអញ្ចឹងបានគាត់ស្រឡាញ់ពុទ្ធសាសនាស្រឡាញ់ធរអានឹងណានៅសាលាគាត់ក៏ឲ្យកូនសិស្សទាំងអស់រៀនធរគ្រប់គ្នាទាំងអស់អាត្មាក៏បានចូលរួមពង្រៀននៅនឹងដែរយកបនិស័យកណានៅបនិស័យគាត់មានឧបនិស័យតាំងពីដើមមកឌីហ្សាញល្អតាំងពីទូចមកឃើញពងមាន់ព្រៃបើមកពីមើលគោវិញឃើញពងមាន់អញ្ចឹងញាតិញោមមិនអីក្មេងៗមិនអីយកតាណាញាតិញោមយកតាណាស្ងាត់បើគាត់គិតផ្សេងញាតិញោមមើលនិស័យមកខុសពីក្មេងធម្មតាយកពងមាន់ហ្នឹងយកទៅណាដឹងហ្នឹងញាតិញោមយកទៅដាក់ឲ្យអាមេមាន់ស្រុកហ្នឹងឲ្យវា
ក្រាបទៅហើយក្តៅក្តៅទៅញាស់ហើយអាមួនព្រៃវាស្មានតាម៉ែវាមែនតែនបោះហើយពីដើមសបូខ្លែងឆាបហើយញាតិញោមខ្មែរយើងហ្នឹងខ្លែងឆាបអីយើងតែឆាបកូនមួនមកហើយអាកូនមួនស្រុកហ្នឹងវារត់យឺតហ៎ហើយមកខ្លែងមកឆាបកូនមួនហ្នឹងយកទៅអស់ហើយអាកូនមួនព្រៃចូលបាត់រត់អាហ្នឹងលឿនជាងខ្លែងហើយដល់ពេលមួយវាចូលក្រុមច្បើងមានណាគូមកជន់ក្រឹបងល់បន់វាតិចដែរយើងមាននៅក្រុមច្បើងគេមើលមិនឃើញណាគាត់ស្ដាយស្ដាយមួនហ្នឹងប៉ិនតែចង់និយាយថាដល់ពេលយើងសំនិស្ស័យល្អស្រឡាញ់ជីវិតរក្សាសិលគោរពពុទ្ធសាសនាអញ្ចឹងនិស្ស័យហ្នឹងវាតពីជាតិមួយទៅជាតិមួយញោមណាដឹងក្តីឡើងគឺថាអត់ចង់ធ្វើអក្រក់ហ្នឹងហ្មងប៉ិនតែដូចញោមកណាអីគុណចាស់នៅស្រុកសេស្រុកចកាលូកតាក្តាមតាខ្យងអានិស័យយើងមិនសូវល្អវិញមិនប៉ិនតែបានមកបួសអីចឹងទៅរៀនសូត្រចឹងទៅដឹងទៅក៏ធ្វើបន់ម្ដងម្ដងទៅទៅមានកម្មពីអីមិនឲ្យរួចគ្នាទេជូនបន់គេចឹងចន្តាហ្នឹងហើយចាំចង់សួរកន្លែងនឹងតិចហ្នឹងហើយណាសុំអភ័យទោសណាយើងនឹកឃើញកាលដែលយើងទៅបួសថ្មីហើយនៅឆ្កាដងឆ្កាអីហ្នឹងហើយស្រាប់តែសាមណេរហ្នឹងលោកវាមានអតីតៈធ្លាប់ណាដាក់ត្រីដាក់មួងដាក់អីដាក់អង្គប់ដាក់អីលុបអីត្រឹម៣ឲ្យបានត្រីហ្នឹងណាហ្នឹងហើយដល់អញ្ចឹងទៅមកបួសហើយក៏នៅតែក្តៅក្រហាយចិត្តណាក្តៅក្រហាយចិត្តវាក្នុងភាសាអត្តធម្មថាកុកកច្ចៈអញ្ចឹងណានឹកស្ដាយអីអញគួរធ្វើអញ្ចឹងកាលពីដើមអត់បានស្ដាប់ធัวអត់បានរៀនធัวអត់បានយល់ធัวហើយដល់ពេលមកបួសសត្វតយល់ធัวដឹងធัวទៅវាក្តៅក្រហាយស្ដាយក្រោយអញ្ចឹងបើយើងទាំងអស់គ្នានឹងធ្លាប់មានអតីតៈអញ្ចឹងហើយក្តៅក្រហាយស្ដាយក្រោយអញ្ចឹងតើអបាយនៅក្នុងពធัวនឹងជួយយ៉ាងម៉េចដើម្បីកុំឲ្យក្តៅក្រហាយស្ដាយក្រោយសូមអនុមោទនាណាអរគុណស្ដាយណាសំណួរចាស់តាល្អកណាចាំពិតចាស់តាចេះឲ្យបើលោកសួរជាសំណួរទេអើញាតិញោមធ្លាប់ស្ដាយអត់ញាតិញោមធ្លាប់បន្ទោសខ្លួនឯងថាមិនគួរសម្រាប់ចិត្តចឹងសោះអីចឹងណាឬក៏ថាធ្វើខុសចំពោះពុកម្ដាយអីចឹងទៅហ្នឹងហើយអើម៉េចចង់ជូនជាយោបល់ញាតិញោមទាំងអស់ហើយបងប្អូនដែលមើលក្នុង Facebook នឹងផងថាអានឹងជារឿងរំខានចិត្តណាស់អានឹងវាស្មើនឹងយើងអឺស្ពាយសម្រាមតាមខ្លួនណាញាតិញោមតាមពិតហ្នឹងរឿងហ្នឹងរបស់ហ្នឹងយើងបោះចោលយើងត្រូវបោះចោលហើយប៉ិនតែយើងវិច្ចសម្ពាយហ្មងអាសម្រាមអីអីហ្នឹងមកតាមខ្លួនអញ្ចឹងអាត្មាថាឧទាហរណ៍ថាធ្លាប់ធ្វើបាបកម្មអញ្ចឹងញាតិញោមធ្វើម៉េចទេដើម្បីជួយសម្រួលផ្លូវចិត្តយើងអត់ដឹងញាតិញោមណាហ្នឹងហើយថាអញ្ចឹងមួយមិញថ្មនិយាយមុនហើយមិញថាពួកធ្លាប់ធ្វើអីអាក្រក់ជាមួយសត្វណាមានកម្មពៀវរាអញ្ចឹងធ្វើបន់ធ្វើទៀនទៅដល់សពសត្វទាំងអស់ដែលមានកម្មពៀវរាអីជាមួយគ្នាហ្នឹងសូមឲ្យមកទទួលបន់ពីខ្ញុំណាហើយគាត់ធ្លាប់មានកម្មពៀវរាអីទី1អឺទី2យើងពិចារណាថាវាជាទោសនៃវដ្តសង្សារអវិជ្ជាដែលនាំឲ្យយើងមិនដឹងថាធ្វើអំពើហ្នឹងបាបយើងអត់និយាយពីខ្លះយើងអត់ទាំងដឹងផងណាញោមណាហ្នឹងហើយអត់ដឹងផងអត់ទៅមកពីវ័យកូនចាស់អាចថាវ័យឬក៏អ្នកខ្លះដឹងហើយនៅតែធ្វើចឹងហើយណាញោមណាសេចក្តីអត់ត្រូវហើយអឺអាហ្នឹងអាចនៅស្រុកយើងណាញោមណាមែនទេហ្នឹងហើយអញ្ចឹងអឺមួយទៀតឥឡូវយើងគិតថាយើងគិតមួយទៀតថាអញ្ចេះតែរឿងនឹងចប់ហើយស្ដាយទៅគោវាមិនអីហ៎ក៏មិនបានអីមកវិញដែរបើនិយាយពីខ្មោចកាលណាងាប់គេយកទៅណាញាតិញោមងាប់គេយកទៅកប់ហើយហើយគេដែរគាស់យកមកហិតអត់ខ្មោចហ្នឹងអត់ទេប៉ុន្តែយើងចេះតែគាស់
វាមិនសមសវាមិនគួសមិនត្រូវនិយាយអញ្ចឹងសមិនគួឲ្យលុយវាខ្ចីសមិនគួលើកកូនឲ្យវាសមិនគួការជាមួយអាតពេនឹងសឧទាហរណ៍យ៉ាងប៉ិនកូនមកទៅទេហើយលេងក៏មិនដាច់ដែរលេងក៏មិនដាច់ដែរនៅតែអញ្ចឹងមនុស្សមនុស្សអារឿងតាមពិតនឹងរឿងនឹងវាចប់ទៅហើយពេលខ្លះញោមហើយតាំងមនុស្សមនុស្សជួបអានេះនិយាយជាមួយអានេះជួបអានោះរាយរ៉ាប់ប្រាប់អានោះអូយអាត្មាថាដល់ពេលយើងរាយរ៉ាប់ប្រាប់រឿងឈឺចាប់ទៅពីណាអ្នកឈឺចាប់ញាតិញោមខ្លួនយើងហ្នឹងអាបើអាត្មាចេះតែប្រៀបធៀបថាបើសិនជាយើងនិយាយពីរឿងគេចាក់យើងគេនិយាយឌឺដងគេធ្វើឲ្យយើងឈឺចិត្តហ្នឹងគេធ្វើឲ្យយើងឈឺចិត្តតែម្ដងឯងប៉ុន្តែពេលយើងមកដេកកើតទុកមិនសមសោះមិនត្រូវសោះវាមិនគួរនិយាយចឹងសោះអញម៉ែវាអញចដូនវាអីស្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 អីមកយើងដេកកើតទុកចឹងដកក្បិតដកចាក់ដកចាក់ដកចាក់គេចាក់យើងម្ដងញោមគេចាក់យើងម្ដងគេចាក់យើងម្ដងដល់ពេលយើងចាក់ខ្លួនឯងមិនទៅច្រើនដល់ចឹងអាហ្នឹងល្ងងឬក៏ឆោតញោមហ៎ឡើងហើយល្ងងឲ្យឆោតដូចគ្នាទេអញ្ចឹងមានន័យថាចិត្តនឹងវាអត់ឆ្លាតចិត្តនឹងវាល្ងងចិត្តនឹងវាតោងតារឿងអាក្រក់អាក្រក់អារឿងខុសខុសហើយអាចិត្តដែលល្ងងនឹងដែលនាំឲ្យអីញាតិញោមនាំអីអីនាំឲ្យយើងកើតទុកនឹងវាទៅជារឿងរលឹកខុសសម្មាវាទៅមិឆាសតិវិញអារឿងល្អល្អរឿងបុណ្យកុសលរឿងគុណម៉ែគុណអើរឿងធ្វើអំពើល្អអ្នកនេះអ្នកនោះរឿងគុណបរតនៈត្រៃរឿងអីហ្នឹងមិនសូវគិតឃើញទេបើអាគេជេរហ្នឹងនឹកឆាប់ឃើញហ្មងមែនទេញោមណាហើយអាត្មាឃើញហើយញាតិញោមឲ្យរាល់ថ្ងៃហ្នឹងមនុស្សក្នុង Facebook ហ្នឹងបើថារឿងអាក្រក់វិញគឺថាលឿនហ្មងញាតិញោមមិនថែម promotion ឲ្យលួយ advertise ឯងគឺថាទៅហ្មងប៉ិនបើរឿងល្អអឺធម្មតាអញ្ចឹងដែរ So slow ឲ្យគ្នាខំធ្វើអស់លុយអស់កាក់អីធម្មតាអញ្ចឹងទៅអញ្ចឹងអានឹងវាមានន័យថាបើនិយាយពីដៃសូដៃសូបហ្មាក់ណិតដៃដៃដៃឆក់ខួរក្បាលយើងឆក់រឿងអាក្រក់ច្រើនមែនតើហើយតើរឿងតែឆក់រឿងអាក្រក់ហើយវាមិនមែនខួរក្បាលម្នាក់ឯណាវាខួរក្បាលសង្គមមនុស្សទូទៅហ្នឹងញាតិញោមហើយអានឹងគ្រោះថ្នាក់ណាពីព្រោះយើងអត់ប្រម៉ូតខាញ់នេះផងហ្នឹងចិត្តាណាអត់លើកតម្កើងសេចក្តីល្អគុណធម៌ផងហ្នឹងហ្នឹងហេតុអីទៅកូនចាំទៅអឺហ្នឹងហេតុអីចិត្តាមកសួរចិត្តាវិញអញ្ចឹងណែអារឿងដែលបើយើងអឺគិតតែពីរឿងអាក្រក់ហ្នឹងមកពីអវិជ្ជាការមិនដឹងនឹងឯងច្រើនណាអវិជ្ជាហ្នឹងវាជាដើមហេតុហើយញោមណាអញ្ចឹងកណ្ដាអវិជ្ជានឹងវាកើតឡើងវាកើតជាមួយនឹងលោភៈជាមួយនឹងតោសៈជាមួយនឹងមោហៈអញ្ចឹងហើយដែលធ្វើឲ្យយើងជាប់ជំពាក់តែពីរឿងអកុសលដែលតាក់ទងនឹងបាបនឹងហើយចង់បន្ថែមឲ្យញាតិញោមបានឃើញតិចទៀតកាលណាបើយើងរវល់ខ្វល់ខ្វាយតែក្តៅក្រហាយដូចលោកម្ចាស់គ្រូលើកឡើងមិញអញ្ចឹងម្ចាស់គ្រូគុណសុភាពលើកឡើងអញ្ចឹងអញ្ចឹងពេលវេលាដែលដឹងគុណមាតាបិតាពេលវេលាដែលធ្វើទានកុសលសីលកុសលអីនឹងមានមកពីណាបើយើង occupy យើងជាប់រវល់តែជាមួយនឹងប្រច័ណ្ឌជាមួយនឹងចំណែនជាមួយនឹងខឹងជាមួយនឹងស្អប់ជាមួយនឹងចូលចិត្តតែអំពើអាក្រក់ហ្នឹងអញ្ចឹងឱកាសដែលនាំឲ្យធ្វើបុណ្យហ្នឹងមានតិចតួចណាស់ណាតិចតួចណាស់ដឹងគុណមាតាបិតាក៏មិនដឹងដែរហើយជាពិសេសនៅស្រុកនេះភាគច្រើនលវល់ដោយលោភៈនៅក្នុងការរស់ទទួលទានហ្នឹងឪពុកម្ដាយដែលត្រូវកូនប្រុសស្រីនឹងថែរក្សា take care look after ហ្នឹងយកទៅផ្ញើនឹងឆាលនៅក្នុង nursing home ណា aged care ណាNo one cannot after properly ហើយគាត់អ្នកធ្វើការហ្នឹងគេ look after ឲ្យទៅតាមការងាររបស់គេប៉ុន្តែចិត្តសន្តានមេដាបេដាហ្នឹងត្រូវការកូនដែលជាអ្នកចិញ្ចឹមតែអ្នកថែរក្សាឃើញមិនបាច់ចិញ្ចឹមមិនបាច់ថែរក្សាទេគាត់តែឃើញមុខកូនក៏សប្បាយចិត្តដែរមេដាបេដាហ្នឹងព្រោះឮតែកូនទូរស័ព្ទមកហ្នឹងរត់ឯងតាំងពីក្រាតបាយមកហ្នឹង
ហ្នឹងហើយណាកូនវាមានការអីដឹងហើយចៅចៅនោះវាមិនស្រួលឬក៏យ៉ាងម៉េចអីអីជាដើមនឹងសូមចូលរួមប្រពន្ធនឹងដើម្បីឲ្យញាតិញោមហើយឲ្យបន្តតើកុកកច្ចៈនឹងជួយដោះស្រាយយ៉ាងម៉េចបើសិនជាវាមានបញ្ហាពីរឿងដែលថាដែលស្ដាយក្រោយក្នុងអំពើអាក្រក់ដែលខ្លួនបានធ្វើពីអតីតហើយមិនបានដឹងហ្នឹងមានចំណុចអីទៀតណាសូមរដ្ឋនិមន្តទៀតអរគុណអើយចាស់តាលោកលោកយល់ចិត្តមនុស្សចាស់ណាដល់មនុស្សមាន experience បាននិយាយទៅត្រូវមកអឺអញ្ចឹងខ្ញុំកណ្ដាលអាភិបគាត់ណែចូលរួមអឺបន្ថែមទីទៀតតែពេលវេលាអឺច្រើនដែរហើយគាត់ណថាពុទ្ធបរិស័ទអាចព្យាយាមសាងសេចក្តីល្អគុណធម៌បើបើនៅក្នុងខ្ញុំកណ្ដាលធម៌ភាពលើករឿងជាក់ស្ដែងមួយទៅចោះអឺនៅឥណ្ឌូនេស៊ីគាត់នឹងជាសិទ្ធិឥណ្ឌូនេស៊ីមាន hobby មួយបើកឡានត្រាក់ដើរបាញ់សត្វណាស្រុកយើងនេះក៏មិនណយដែរពេលទៅនេះសុថៃអីយ៉ាងណាណាណាស្រុកនេះស្រុកនេះ enjoy hobby ហើយគេមាត់អាយ៉ាស់អស់ល្ហែកអស់ហើយណែអឺតាលើកលឺប្រោកប្រោកនៅឥណ្ឌូនេស៊ីសម្បូរដើមកស៊ូហ្នឹងតាបើកឡានត្រាក់ទៅប្រោកប្រោកប្រោកចុះពីលើឡានទាញកំភ្លើងដាក់ទុំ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 ធ្លាក់ដឹកញាតិញោមដឹងសត្វអីហ៎សត្វស្វាឪអាស្វាធំអូរ៉ង់អូតង់ហ្នឹងអឺខ្លាចស្វាតដែរព្រោះស្វានោះវាប៉ិនមនុស្សដែរញោមយកកំភ្លើងទៅភ្ជួងដល់ពេលយកទៅដល់ភ្ជួងសត្វស្វាហ្នឹងស្វាហ្នឹងតាមពិតវាតាមពិតវាអាចត្រូវរបួសដៃម្ខាងវាអាចតោងដៃម្ខាងទៀតប៉ុន្តែដៃម្ខាងនេះជាប់អីដឹងហ្នឹងញាតិញោមជាប់3កូន3កូនទូចកូនងាសត្វស្វាហ្នឹងណាហើយក៏វាដឹងថាវាមិនរស់ទេម៉ែមេស្វាហ្នឹងវាហុចកូនហ្នឹងឲ្យអ្នកបាញ់ហ្នឹងញាតិញោមញាតិញោមគិតមើលវាខ្លោចចិត្តអាម៉េចអីញាតិញោមតម្លាក់កំភ្លើងចោលហ្មងញាតិញោមម៉ែហើយដូចថាអោះលីងហ្មងដែលថាយើងធ្លាប់ដើរបាញ់គេដើម្បីជា hobby សប្បាយហ្នឹងណាវាទៅជារឿងដូរហ្មងថាអោគឺទៅអញគិតខុសថាពីដើមដែលថាអញដើរបាញ់សត្វដើម្បីសប្បាយហ្នឹងអត់ដឹងថាសត្វហ្នឹងវាមានទុក្ខវាមានសេចក្តីឈឺចាប់ដូចយើងដែរតើគាត់យកសពហ្នឹងទៅកប់ទៅអង្គរហើយ self redemption បានន័យថាយើងធ្វើខុសហើយយើងកែខ្លួនវិញណានឹកឃើញតែអញត្រូវតែ take care កូនស្វាហ្នឹងឲ្យបានដើម្បីជាការជួសជុលកំហុសដែលយើងបានធ្វើខុសហើយអញ្ចឹងណាញ៉ឹមតែដល់កូនងាវាទូចពេកគាត់នឹងយកទៅចិញ្ចឹមបាន3ខែកូននឹងក៏ស្លាប់ទៅទៀតទៅញាតិញោមវាមានវិបដិសារីប៉ុណ្ណាញោមណាហ្នឹងហើយអតាំងពីនឹងមកគាត់ស្បត់ហ្មងបើភាសាអង់គ្លេសហៅ the turning point ដូរការគិត180 degree ពីការធ្វើ hobby ដើរបាញ់សត្វមកស្រឡាញ់សត្វវិញញាតិញោមហ្នឹងហើយហើយអញ្ចឹងត្រង់ហ្នឹងញាតិញោមទាំងអស់បើធ្វើខុសបើធ្វើឆ្គងអីហើយប្រឹងធ្វើល្អហ្នឹងហើយសាងគុណធម៌ដល់អ្នកដទៃខ្មែរយើងម្នាក់ឈ្មោះអាគីរ៉ានៅសៀមរាបគាត់កាលពីនៅក្មេងគាត់ធ្លាប់គាត់ធ្វើជាទាហានខ្មែរក្រហមគាត់ដាក់មីនណាញាតិញោមធ្លាប់ឮឈ្មោះគាត់អត់ដាក់មីនឲ្យគាត់ក្មេងអាយុ10ឆ្នាំទាហានខ្មែរក្រហមគេមិនជាអីធ្វើអីធ្វើហ្នឹងហ៎ចេះតាហើយដាក់ទៅវាល្មិចអីញាតិញោមដាក់ទៅវាមិនស្រាប់ខ្លួនឯងទេវាងាប់គេណោះដល់ពេលគាត់ចេញពីពលពលមកវិញគាត់ឃើញជន់ពីការត្រូវក្របមីនដាច់ដៃដាច់ជើងអញ្ចឹងគាត់ថាអាយគាត់ធ្វើខុសដល់ពេលគាត់រៀនសូត្រចេះដឹងឥឡូវគាត់បើកអង្គការគាត់រើសក្មេងពីការដែលកើតពីរឿងអាទុះមីនហ្នឹងណាយកមកចិញ្ចឹម
យកមកចាំមើលជាបាលអីសពគ្រប់ទាំងអស់ឲ្យរៀនឲ្យសូត្រអីទាំងអស់ហើយចុងក្រោយគាត់ដោយសារគេឈ្មោះគាត់ល្អអញ្ចឹងទៅគេយកទៅដាក់ពាក្យនៅ CNN ដើម្បីទទួលអវ៉ាត CNN Hero ហ្នឹងចិត្តតាឥឡូវគាត់ជាប់ហើយខ្មែរយើងបានជាប់ពី3នាក់ដែរ CNN Hero ហ្នឹងគេយកទៅដល់សកអាមេរិកទៅគេជូនអវ៉ាត់ហ្នឹងទៅអញ្ចឹងថ្មគាត់និយាយថាបើសិនជាបានជាធ្វើអីខុសហើយចំពោះឪពុកម្ដាយអីថ្វាយបង្គំសុំទោសអញ្ចឹងទៅណាហើយផាំងប្រែងសាងកុសលជាមួយគាត់ទៅហើយមានកុំកុំទម្លាប់យកអតីតកាលហ្នឹងមកដុតខ្លួនឯងឲ្យក្តៅក្រហាយពេកណាអាកុកកចាក់ហ្នឹងភ្លើងតាញោមភ្លើងតាហើយត្រូវយកឆ្នាំមួយគឺបិតិការសបាយរីករាយក្នុងអំពើល្អគុណធម៌ហ្នឹងដើម្បីលុបអាភ្លើងហ្នឹងវិញអញ្ចឹងណាញាតិញោមណាហ្នឹងហើយយកភាពសបាយរីករាយហើយនឹងប្រឹងសាងល្អហ្នឹងដើម្បីឲ្យឈ្នះលុបបំបត្តិអាហ្នឹងវិញហើយកុំសើកុំសើរំលឹកវាច្រើនពេកចេះញាតិញោមណាតែរំលឹកទៅវាមិនអីញាតិញោមដៅក៏ហល់ក៏ហាយខ្វះខាត់គេចតាជួយបន្ថែមកណាណាអរគុណច្រើនគឺថាលោកពេញអស់ទៅហើយអាត្មាក៏មិនមានអីដើម្បីបន្ថែមទេប៉ុន្តែគ្រាន់តែជាចំណុចទូចមួយដែលញាតិញោមបានរៀនអភិធម្មហើយនឹងណាដែលបានរៀនអភិធម្មហើយនឹងណាវាមានយើងជាអ្នកនៅពីអតីតកាលដែរឬអត់មានតែអត់ញាតិញោមអត់មានទេណាប៉ុន្តែវាមានណាវាមានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌដែលប្រព្រឹត្តទៅជាដំណររបស់សង្ខារនឹងអញ្ចឹងពេលដែលញាតិញោមបានធ្វើអំពើអាក្រក់ពីដើមមកនឹងញាតិញោមអ្នកធ្វើឬក៏អកុសលនាំឲ្យធ្វើអកុសលវាអត់មានយើងទេណាច្រើនពោះណាឥឡូវនឹងក៏អត់មានយើងដែរណាណាញាតិញោមកំពុងលឺថាញាតិញោមកំពុងលឺប៉ុន្តែការលឺហ្នឹងណាគ្រាន់តែជាសោតវិញ្ញាណហើយកើតឡើងហើយដល់ទៅមโนវិញ្ញាណដឹងថាអូសម្លេងពធัวស្អីស្អីអត់មានយើងទេអញ្ចឹងបានសេចក្តីថាសំបីកុសលក៏វិញអត់បានយើងធ្វើអកុសលក៏អត់មានយើងធ្វើអញ្ចឹងគួរសោកស្ដាយឬអត់ណែដល់បានអភិធម្មនឹងមកជាចំណែកមួយជួយដល់យើងខត់បានរៀនអភិធម្មហើយយើងយល់សតិប្បដ្ឋាន4ឲ្យកាន់តែច្រើនឡើងយើងឃើញតួធัวនឹងវាកាន់តែជាប្រព្រឹត្តទៅជាដំណើររបស់សង្ខារធัวសុតសុតកុសលក៏បានអកុសលក៏បានវាជាអារម្មណ៍ណាវាជាអារម្មណ៍របស់សតិក្នុងសត្រៈសតិប្បដ្ឋាន4វាមានយើងឯណាអានឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងភពទេក្រតសោតនឹងអតីតៈនឹងគឺថាវាកន្លងទៅហើយបើញាតញោមស្ដាយក៏វាអត់បានអីដែរអនាគតសំទោសអនាគតនឹងមិនតាន់មកដល់អញ្ចឹងញាតញោមខំប្រឹងគិតខំប្រឹងផែនខំប្រឹង expect ណាឲ្យបានស្អីស្អីក៏វាអត់បានដែរជួនកាលយើងគិតថាត្រូវបានចេះម៉ោង4អងទៅឡើងយន្តហោះម៉ោង4ឯងទៅដល់វាយន្តហោះគេទៅសេដាក់នៅប៉ាយថា delay 1ម៉ោងកន្លះអញ្ចឹងមែនទេណាអញ្ចឹងអនាគតនឹងអត់តន់ដល់ទេដូច្នេះអញ្ចឹងឲ្យព្រះអង្គឲ្យមើលតែឥឡូវក្នុងបច្ចុប្បន្ននេះអារម្មណ៍ដែលកំពុងតែប្រព្រឹត្តទៅដល់អញ្ចឹងដល់យើងមើលតែអារម្មណ៍ដែលកំពុងប្រព្រឹត្តទៅឥឡូវនេះយើងភ្លេចអតីតកាលយើងភ្លេចអនាគតឥឡូវនេះដែលជាសង្ខារធัวសុតសុតហ្នឹងលឺឥឡូវហ្នឹងកំពុងលឺញាតិញោមពលឺអត់ហ្នឹងធំក្លិនណែណោក្លិនណោក្លិនម៉ោណោម៉ាណោក្លិនហូបណាច្រើនពោះអាហ្នឹងឯឥឡូវហ្នឹងដឹងឥឡូវហ្នឹងហើយញាតិញោមបន្តិចទៀតប្រកែងចង្ហាន់ប្រសងមែនទេណាហើយដល់ប្រសងឆានហ្នឹងណាតែចុះបង្គុយតែគិតពីអតីតគិតអនាគតអាពេលឆានហ្នឹងមានបានដឹងរសជាតិឆ្ងាញ់ដែរឬអត់អត់ទេវារវល់ទៅណោះរវល់ទៅមុខអញ្ចឹងវាអត់បានទទួលរសជាតិឆ្ងាញ់ដែលជាបច្ចុប្បន្នហ្នឹងអាត្មាធ្លាប់ស្ដាប់អាចារ្យ5ដែលនៅក្នុងភើហ្នឹងលោកណាបរៀនលោកជនជាតិអង់គ្លេសលោកធ្លាប់ជាគ្រូបរៀនពីដើម Part Physics and Science ហើយលោកនិយាយថា In the past you stay in the prison នៅរស់ក្នុងគុកនៅក្នុងអតីតកាលហើយនឹងរស់នៅក្នុងគុកអនាគតកាលប៉ុន្តែ you got freedom សេរីភាពក្នុងបច្ចុប្បន្នកាលសូមអនុមោទនាអេព្រោះហើយចាប់
ប៉ុណ្ណឹងចង់ប្រគេនព្រះអង្គគ្រូមានធរណិកាតិចតួចណាហើយពេលវេលាចឹងពេលវេលាខ្លីហើយចឹងចង់មិនចាស់គ្រូច័ន្ទជូតដើម្បីសរុបហើយជា7នាទីចុងក្រោយទៅគណៈសូមអនុមោទនា conclusion នៅព្រះអង្គគ្រូសេរូនមួយម៉ាត់ពីរម៉ាត់ហ្នឹងណាម៉ាត់ពីរណាសាធុណាសូមអរគុណច្រើនថ្វាយគំព្រះរតនត្រ័យថ្វាយគំគុណចាស់គ្រប់ព្រះអង្គច្រើនពរញាតិញោមទាំងអស់គ្នាញោមស្លាប់ធម៌បរោះតែបងពីរោះពីរោះកន្លែងណាពីរោះកន្លែងណាញោមសុបរោះអត្តន័យធម៌អញ្ចឹងហ៎មិនមែនពីរោះលោកទេសនាទេបងបានស្ដាប់មកពីរោះសាច់ធម៌ពីរោះផ្លែកផ្លែកញោមណាពីរោះពន់ពេកនឹងអង្វមហ៊ានថាបើជិតដល់ម៉ោងសុបឯណាហើយបងអីចុងក្រោយហ្នឹងបងតាលេងទៅតែអភិធម្មទៀតណាបងចិត្តរកិតោនិយាយទៅតែចិត្តហើយលោកប្រកែរសាចិត្តបានដាក់នាមបញ្ញត្តិអញ្ចឹងណាញោមចិត្តរកិតោរសាចិត្តហើយខ្ញុំណាថ្មាបាននិយាយជាមួយព្រះអង្គវិជ្ជាបញ្ញោកណ្ដាលមាញ់ដែរព្រោះបើនិយាយពីចេញចូលគាត់ទៅតឹងហ្នឹងញឹកញាប់ប៉ុន្តែចេញចូលតែជាមួយលោកគ្រូទៀមសឿតដោយសារតែបើយើងនិយាយពីខាងការរាប់អានពីដើមហ្នឹងសរីចាស់ណាអញ្ចឹងព្រះអង្គវិជ្ជាបញ្ញោខាងលោកមិនសូវបានវត្តតែមើលទៅក្រៅផងទៅក្នុងផងទៅរៀននៅអាមេរិកផងអញ្ចឹងទៅមិនសូវបានជួបគ្នាទេណាតែលោកមានពជាប្រៃខាងការអប់រំញាតិញោមល្បីខាងការអប់រំជាវីដេអូខ្លីៗញាតិញោមថាបានស្ដាប់តាមអ៊ីនធឺណិតមែនណាណាតាម Facebook តាម YouTube ទៅអីហ្នឹងជាពិសេសសំបីថាអ្នកកើតຕົកបណ្ណាក៏ដោយបើស្ដាប់លោកហើយគឺត្រូវតែសុបាយមែនទេញោមព្រោះលោកនេះនិយាយគឺសុបាយរហូតវីដេអូមួយណាក៏សើចដែរណាតបីតែញាតិញោមមិនសើចក៏លោកសើចដែរនឹងឯងលោកមានពជាប្រៃណាបើយើងនិយាយខាងភាសាអភិធម្មវិញគឺបដិសន្ធិមកដោយសោមនស្សណាវិបាកហ្នឹងគឺប្រកបដោយសោមនស្សអញ្ចឹងធ្វើឲ្យមនុស្សមិនចូលចិត្តកើតទុកឯងណាចូលចិត្តតែសុបាយហើយពេលដែលអប់រំអ្នកដតីក៏ចង់ឲ្យគេសុបាយដែរព្រោះតើសុបាយមិនស្ដាប់ធោះចូលណាណាញោមណាណាបើអត់ចង់លេបថ្នាំធ្វើម៉េចនឹងលេបហ្នឹងឯងអ៊ីអ៊ីដាក់ញឹកក្រមខ្នើយឬក៏ញឹកក្បែរអញ្ចឹងបាត់អត់លេបទេហើយអ្នកដែលកើតទុកស្ដាប់ធោះអត់ចូលទេហ្នឹងហើយព្រោះចិត្តហ្នឹងរវល់រវាយហ្នឹងហើយអញ្ចឹងតលតែចិត្តហ្នឹងតិចសុបាយចិត្តហ្នឹងស្ងប់ទៅបានអាចមកស្ដាប់ធោះបានណាជាពិសេសរឿងសំណួរដែលញោមសាក់សួរពីរឿងថាការក្តៅកាហាយហ្នឹងធ្វើម៉េចដើម្បីកុំឲ្យវាក្តៅកាហាយយើងនិយាយតាមភាសាអភិធម្មគេហៅថាធម្មជាតិធម្មជាតិណាញោមមានន័យថាជាធម៌ដែលកើតឡើងធម្មតាដោយអត់មានអ្នកណាបង្កើតទេណាយ៉ាងកញ្ចិសមុទយធម្មំសាបិនតាំងនិរោធធម្មន្តិមានន័យថាធម៌ហ្នឹងគឺកើតធម្មតាហើយក៏រលត់ទៅវិញធម្មតាព្រោះអាស្រ័យហេតុបច្ច័យព្រោះការកើតឡើងរបស់ធម៌ហ្នឹងមានហេតុយើងមើលអំពីលក្ខណៈរបស់កុកុច្ចៈហ្នឹងគឺមានការក្តៅកាហាយជាមួយរឿងមិនល្អដែលបានធ្វើហើយហើយនឹងរឿងដែលល្អមិនទាន់បានធ្វើអាហ្នឹងគឺថាវាជាអារម្មណ៍ដែលនាំឲ្យកុកុច្ចៈហ្នឹងកើតឡើងនៅពេលដែលយើងអត់បានយល់ធម៌អត់ទាន់បានស្ដាប់ធម៌វិចេះតែបង្កើននៅអយោនិសោមនសិការៈហ្នឹងណាមានន័យថាធ្វើទុកក្នុងចិត្តមិនត្រូវធ្វើទុកក្នុងចិត្តមិនត្រូវហ្នឹងដោយគុណចាស់លើកមកថាហេតុអីបានជាសម្រាមដែលចោលទៅហើយហ្នឹងប្រមល់យកមកវិញអាហ្នឹងមកពីសេចក្តីល្ងងហ្នឹងវាគ្របសង្កត់ឃើញទេណាគ្របសង្កត់ហើយធម្មតារបស់ដែលបោះចោលទៅយូរកាន់តែយូរកាន់តែស្អុយមែនទេតែយើងចេះទៅប្រមល់យ៉ាងមកអញ្ចឹងពុទ្ធព្រះអង្គត្រាស់ថាអយោនិសោហ្នឹង
ធ្វើទុកក្នុងចិត្តមិនត្រូវជាមួយនឹងរឿងដែលមិនល្អដែលបានធ្វើហើយហ្នឹងវាកាន់តែធ្វើឲ្យយើងឈឺចាប់ណាពេលណាដែលអយុធសពនេះសការៈហ្នឹងកាន់តែធ្វើទុកក្នុងចិត្តរឿយរឿយសេចក្តីក្តៅក្រហាយក៏កាន់តែកើតរឿយរឿយរឿយដែរណារឿយរឿយហើយពេលដែលកើតរឿយរឿយហ្នឹងវាណែនណាវាណែនខាងក្នុងហ្នឹងអញ្ចឹងពេលដែលណែនខាងក្នុងត្រូវតែបញ្ចេញទៅក្រៅមានន័យថាអ້ອຍតែឃើញដំណាម្នាក់កាន់តែអនុញ្ញាតប្រាប់គេណាឲ្យធូរបន្តិចទៅអ້ອຍក៏ជួយដឹងលើដែរណាប៉ុន្តែអ្នកដែលគេស្ដាប់ហើយក៏គេព្រមតែជួយអាណិតតែប៉ុណ្ណឹងទេប៉ុន្តែសេចក្តីទុកអ្នកណាអ្នកទទួលខ្លួនឯងនៅតែខ្លួនឯងហ្នឹងកន្លែងហ្នឹងហើយដែលព្រះពុទ្ធព្រះអង្គប្រាប់ថាកាលណាបើរឿងដែលខ្លួនឯងធ្វើអាក្រក់ហ្នឹងកន្លងទៅហើយធ្វើទុកក្នុងចិត្តមិនត្រូវតំណងរឿយរឿយអាហ្នឹងហើយដែលធ្វើឲ្យខ្លួនឯងហ្នឹងក្តៅក្រហាយកាន់តែច្រើនណាហ្នឹងនៅក្នុងសមោហវិនោទនីអថាកថាកពីវិភាំងស្ទេបឋានវិភាំងហ្នឹងគឺបញ្យលអំពីធម៌ដែលនៅកើតនិវរណៈ1111ហ្នឹងណាហើយនឹងសោមង្គលវេលាសន័យអថាកថា 3.17 មហាទេវឋានអសូរហ្នឹងលោកបញ្យលពីរឿងធម៌កើតធម៌នៅកើតកុកចៈហ្នឹងអញ្ចឹងយើងមើលទៅញាតិញោមឧទាហរណ៍ដូចជាយើងធ្លាប់នៅក្មេងៗអញ្ចឹងដោយព្រះអង្គបញ្ញាលោកតែងនៅនិយាយតាមការលោកនៅតូចៗលោកដល់ខ្វាទីអញ្ចឹងដេញកប់ដេញកវែងមិនថាកណ្ដូបអីណាជិតចប់ដល់អីណារុយអីក៏ដោយរបបមកក៏ដោយដេញវាយអញ្ចឹងណាអាហ្នឹងហើយនារាក៏ដូចតានាញាតិអញ្ចឹងធ្លាប់មានប្រវត្តិផ្លោនឹងស្ទើរតែទាំងអស់តែគ្នាហ្នឹងមែនទេញោមណាអញ្ចឹងមានន័យថាអំពើនឹងជាអំពើមិនល្អដែលខ្លួនបានធ្វើរួចទៅហើយណាអតីតាធម្មាហ្នឹងធោដែលកន្លងទៅហើយហ្នឹងរលត់បាត់ទៅហើយយើងវាមិនអាចយកមកលុបលាងវិញបានទេព្រោះធម្មតាធោដែលរលត់ទៅហើយវាមិនអាចកើតឡើងវិញបានទេប៉ុន្តែយើងអាចហាមឃាត់ចិត្តបាបដែលកើតខាងក្រោយទៀតនេះគុណចាស់ញាតិញោមត្រូវយល់ថាអញ្ចឹងយល់ឲ្យខ្លីថាកាលណាបើយើងបងអូនចិត្តតរោអារម្មណ៍ដែលកន្លងទៅហើយយកមកគិតធ្វើឲ្យក្តៅក្រហាយមានន័យថាយើងកំពុងតែបន្តធ្វើបាបទៀតដល់តនេះញោមមានន័យថាអកុសលចិត្តដែលកន្លងទៅហើយហ្នឹងវាជាអារម្មណ៍ដល់អកុសលចិត្តពេលក្រោយណាអកុសលធម្មោអកុសលសធម្មសអារម្មណបច្ចយេដែលបច្ចយោមានន័យថាអារម្មណ៍ដែលជាអកុសលមិនអំពើបាបដែលធ្វើកន្លងទៅយូរហើយហ្នឹងចិត្តតែយកមកគិតអញ្ចឹងអកុសលខាងក្រោយវាចិត្តតែកើតតអញ្ចឹងវាអត់ដាច់ហើយយើងគិតថាចង់បានសុខណាចង់បានសុខណាប៉ុន្តែបែរជាសន្សំទៅរឿងទុកហ្នឹងណាមកពីអីតែមកពីអត់យល់ណាមកពីអត់យល់អញ្ចឹងដើម្បីលះបង់នៅសេចក្តីក្តៅក្រហាយហ្នឹងគុណចាស់លោកលើកមោហោហើយខ្ញុំណាត់ថ្មលើកចំណុចធัวតែ6យ៉ាងដែលព្រះណាដល់មកតែសុំរាប់6យ៉ាងហ្នឹងមេត្តាខ្លីៗមកទី1ត្រូវរៀនស្ដាប់ឲ្យបានច្រើនស្ដាប់ធម៌ណាញោមណាកុំស្ដាប់ចម្រៀងណាបងណារៀនស្ដាប់ឲ្យបានច្រើនតែកុំរៀនអីផ្សេងកុំរៀនខាងផ្លូវខុសកុំរៀនទៅខារ៉ាអូខេផឹកស៊ីអាហ្នឹងកាន់តែច្រើនកាន់តែទុកច្រើនវិញទេអញ្ចឹងខំរៀនធម៌ស្ដាប់ធម៌ឲ្យបានច្រើនទី1ទី2ត្រូវសាកសួរដូចបាញ់បាញ់អញ្ចឹងណាសាកសួរតើធ្វើយ៉ាងណាដើម្បីលះបង់នៅការក្តៅក្រហាយនៅបានអញ្ចឹងណាហើយទី3ត្រូវធ្វើយ៉ាងណាដើម្បីឲ្យជំនាញក្នុងធម៌ដែលយើងត្រូវលះបង់នៅអាសេចក្តីក្តៅក្រហាយហ្នឹងណាបងហើយទី4ត្រូវសេពគប់ជាមួយនឹងអ្នកដែលចម្រើនដោយគុណមានសិលឬក៏មានការចេះដឹងទី5គឺសេពគប់នឹងមិត្តល្អមិត្តណាដែលល្អណាណាបលៃហៅថាកល្យាណមិត្តហើយទី6ត្រូវស្ដាប់ធម៌ដែលសប្បាយសប្បាយដូចបងវិជ្ជាបញ្ញោលោកសំដែងអញ្ចឹងសប្បាយសប្បាយសប្បាយអញ្ចឹងធម៌ទាំងអស់ហ្នឹងធម៌6ចំណុចហ្នឹងលះបង់នៅសេចក្តីក្តៅក្រហាយបានណាសំខាន់គឺឲ្យតែយើងព្យាយាមណាចម្រើនរឿយរឿយទៅគឺអាចលះបង់នៅសេចក្តីក្តៅក្រហាយបានគឺយើងព្យាយាមលះបង់តែខ្លួនឯងអត់មានអ្នកណាព្យាយាមលះបង់ឲ្យយើងបានដែរអញ្ចឹងណាញោមណាហ្នឹងហើយហ្នឹងគឺចូលរួមបានប៉ុណ្ណឹងទេព្រោះមានសញ្ញាថាអស់ម៉ោងអញ្ចឹងសូមអនុមោទនីអស់ហើយអស់ហើយអញ្ចឹងយា
hua về ở hả na là ở nó tăng về mong đọc mùi mà tịch tịch là hồ trả lời đọc mong đọc mùi tầm đá và xí xam sắp nhật tì tiết chân tế cư ca sát áp bạc thua cho biết sẽ cư vò rạc sẽ mê ra tân sáng mạc kì cơ xùm cho nà và cùng chạc kru nè mòn máu hay ọt xa lai ọt thoàn hời chạc ca bạc đo hà xôn nè chạc kru nè nâng bàn tầm nâng mô có sạp bài chất trong phần kênh chân hành mà phê chân thăm ở đa linh nè nè à hà ra sạp bài chân tiết con ca xùm đèn thô tí xin có sau năm một ta chọc tới phần này nhóm ná ê vang xôm ạ nô mô tên ni nhóm chuỗi bật bật phục mở nhóm phục tao mở vòng chừng tới nhật nhóm chuỗi lược chừng hành mó là ngày lược chừng hành mà riệp lược tộc nâng tèm mà đòn tư hai bàn vì bởi thà chọn bàn ơi chắc rù màu chăn hay tất bàn nhật nhôm